សម្មាសម្ពុទ្ធប្រាប់យូរហើយមិត្តក្នុងទៀមស្រានេះគឺមិនមែនមិត្តទេផឹកលេងកើតមើល cancer ថ្លើមក្រឹបមិត្តណាមួយចិត្តអត់ទេអត់មានទេអ្នកជុលកែវនឹងលែងមកហើយព្រោះវាអត់មានអនុស្សាវរីយ៍អីក្រៅពីកំដរគ្នាផឹកហ្នឹងហើយរាប់អានក្នុងសង្គមឥឡូវចឹងបើមិនផឹកទេអត់មិត្តអូមិត្តចឹងគេដែរឲ្យតម្លៃយើងដែរតម្លៃស្មើនឹងស្រាហ្នឹងកុំថាគេឲ្យតម្លៃយើងគ្មានទេមានទេអត់ផឹកមិនបាច់ដើរចូលគេទេសួរថាតម្លៃយើងនៅតាណាវាអត់មានណាហើយយើងភ័យហីបើមិនផឹកមិនកើតបើមិនផឹកគេមកឲ្យដើរជាមួយអឺដឹងទៅតម្លៃខ្លួនឯងនៅតាណាមានដឹងអត់គេប្រាប់ត្រង់ត្រង់អត់ដឹងខ្លួនទៀតគ្រាន់តែសុំមិនផឹកស្រាគេអត់រាប់អានផងអូហើយមនុស្សចឹងចឹងចង់ខ្លាចបាត់ដែរស្មាចេះឆ្ងល់ដែរភ័យអើយភ័យតែមនុស្សល្អមនុស្សចិត្តខ្លួនឧទាហរណ៍ដូចប្តីដូចប្រពន្ធដូចកូននេះមនុស្សល្អល្អដែលយើងមានភ័យមានអាសន្នហើយជួយគ្នាបានទេមនុស្សទាំងអស់ហ្នឹងណាកូនប្រពន្ធហ្នឹងណាមនុស្សហ្នឹងហើយដែលយើងឈឺអត់រត់ចោលយើងនោះមិត្តភក្តិអុកកែវហ្នឹងតែឈឺមានណាទៅចិត្តទេហើយស្រាប់តែយើងខ្លាចបាត់អាមិត្តខាងក្រៅហេខ្លាចបាត់មិត្តខាងក្រៅកូនប្រពន្ធអត់គិតច្រើនណាច្រើនណាស់ណាប្រុសទៅច្រើនអាត្មាគ្រាន់តែរំលឹកថាពេលឈឺគ្មានមិត្តជុលកែវហ្នឹងទៅមើលថែទេហើយផឹកហ្នឹងស្រាល្អខូចថ្លើមខូចអីចុងក្រោយណាអ្នកថែពូនកូនហ្នឹងអញ្ចឹងមនុស្សដែលយើងគួរគិតជា priority ដំបូងកូនប្រពន្ធហ្នឹងហើយមិត្តភក្តិអត់មួយរមួយទៀតបានមិត្តជួលកែវហ្នឹងអាត្មាមិននិយាយមិត្តល្អមិត្តល្អគួរថែហ្នឹងហើយអញ្ចឹងមិនថាយើងចេះតែគិតតែយើងឆ្លាតពិនធៀបពិតទៅអាចថាអាត្មាដែរថាអូមកពីអាត្មាមិនតាន់ប្រឡូកសង្គមអញ្ចឹងអាត្មាថាយើងចេះយល់ថាខ្លួនឯងមានតម្លៃហើយជួនកាលយើងអង្គុយឡាយតេះដៀលគេអានេះអាត្មានិយមអានោះអាត្មានិយមមិនដឹងយល់អាពាក្យអាត្មានិយមហ្នឹងល្មិចគ្រាន់តែញៀនស្រាណាអាត្មានិយមបាត់ហើយផឹកនោមចោលសោះហើយផឹកសថាស្រាថ្លៃថ្លៃទៀតដើម្បីអញហ្នឹងទៅបន់ទៅចូលរួមពិធីបើគ្មានស្រាល្អផឹកមិនទាំងចូលលុយគិតតែពីរឿងអញហ្នឹងឯងអាហ្នឹងហើយអាត្មានិយមនោះស្អីគេមិនអត់យល់ជួនកាលខាងទៅបន់សពគេសោះគ្មានបបរស៊ីខឹងទៀតអាហ្នឹងហើយអាត្មានិយមគិតតែរឿងស៊ីហ្នឹងមានបានទៅជួយណាតែគ្រាន់តែគ្នាសុំមិនផឹកក៏ធ្វើបាបគ្នាដែរត្រូវតែឲ្យឯងផឹកកំដរអញបើមិនចឹងឯងមើងងាយអញណាអញ្ចឹងទៀតគេមិនផឹកតែគេមើងងាយទៀតណាអញ្ចឹងឯងត្រូវផឹកឲ្យខ្ទេចថ្លើមដូចអញចឹងបានមិត្តភក្តិរបស់អញបើឯងអត់ផឹកបានទេខ្លាចងាប់តែអញឯងត្រូវងាប់តាមអញហ្នឹងហើយគ្នាសុខភាពមិនល្អសុំអត់ផឹកទេអត់បានឯងត្រូវតែផឹកមិនផឹកមិនបាច់មកឯងតែផឹកមកស៊ីតែម្ហូបក្លែមអស់ខ្លាចអស់ម្ហូបក្លែមអាណាអត់ផឹកបាច់មកទេមកស៊ីតែម្ហូបក្លែមអស់អញ្ចឹងសួរថាមិនដឹងបេះដូងមិត្តភក្តិស្អីទេគឺបំពុលដល់តណ្ហាខ្លួនឯងម្នាក់ម្នាក់អីជឿថាអូគិតមិត្តភក្តិណាគ្មានទេមានទេចាំមើលតាខ្ពាកអស់អីផឹកឬក៏ផឹកលែងកើតឬក៏ធ្លាក់ខ្លួនឈឺអស់អាលីងហ្មងមិត្តភក្តិនឹងអស់អាលីងហ្មងអឺមានជនជាតិម្នាក់នៅស៊ីដនីបងនៅស៊ីដនីក៏និយាយប្រាប់និយាយពីចិត្តបានអាប៉ាកែធ្វើម្ហូបផ្លែមួយគេហ្នឹងកែធ្វើម្ហូបផ្លែមួយគេវាពិបាករស់មែននៅសង្គមហ្នឹងប្រហែលជាសង្គមហ្នឹងពិបាកចឹងមែនហើយអាត្មាក៏មិនទទួលស្គាល់ក៏ទទួលស្គាល់ថាចង់ផឹកទៅប៉ុន្តែគាត់ថាកុំចេះយល់ច្រឡំថាខ្លួនឯងល្អណាស់ណារឿងដែលយើងចំណាយអត់ប្រយោជន៍អបាយមុខមិនដឹងអស់លុយប្រមាណទេម្នាក់ម្នាក់ណាប៉ុន្តែថាគេរៃជួយមនុស្សអីបន្តិចបន្តួចហ្នឹងមើលលើមើលក្រោមខ្លាចតែបាត់លុយឧទាហរណ៍ចឹងកាលមួយឆ្នាំមិនតន់ចូលដល់50ប៉ុន្តែបើផឹកវិញមួយឆ្នាំនឹងអស់ប្រហែលពាន់អីទេផឹកនោមចោលណាបំពេញនៅកលេសសោះហ្នឹងពិនិត្យមើលផឹកបំពេញស្អីគេបំពេញនៅកលេសហ្នឹងមានស្អីមានទៅផឹកទៅកាត់មាសកាត់ប្រាក់ស្អីបាក់តកូនបាក់តប្រពន្ធពើហឹង្សាពេញទៅផ្ទះទៀតគេផឹកខ្លះគេចេះគិតគេចេះគូអាហ្នឹងដើម្បីការងារគេអាហ្នឹងក៏វារឿងមួយយ៉ាងប៉ុន្តែថាផឹក បំពេញសេចក្តីសប្បាយនេះគ្មានបាននាំប្រយោជន៍ស្អីដល់ក្រុមគ្រួសារទេអត់ទេគ្រួសារដ៏ច្រើនដែលរងអំពើហិង្សាដោយសារតែរឿងហ្នឹងហើយរឿងដែលប្តីឲ្យតម្លៃមិត្តក្នុងវងស្រាជាងប្រពន្ធកូនហ្នឹងឯងស្មាននិយាយបញ្ចប់មិញថាមិត្តជនជាតិម្នាក់ហ្នឹងគាត់ស្រីទេប្រកែបម៉ោង1ម៉ោង2ហើយក៏ដោយបើថាមិត្តភ័ក្តិទៅជុំគ្នាថាត្រូវផឹកឡើងធ្វើម្ហូបខ្លែមឲ្យគេហ្នឹងចិត្តបាននិយាយពីថាពីចិត្តបានចុងក្រោយធ្លាក់ខ្លួនឈឺជំងឺមហារីកអញ្ចឹងទៅនៅពេទ្យហើយគាត់ធ្លាប់ស្គាល់គាត់ទៅសួរថាមានមិត្តភ័ក្តិណាអឺមកមើលថាអត់អលីងហ្មងដែលមិត្តឈូឈូឆឆហ្នឹងអត់ចាណាទៅផឹកក្នុងពេទ្យហ្នឹងទៀតពួកគេរយើងរតែកំដរគេផឹកតើមានណាទៅផឹកក្នុងពេទ្យហ្នឹងទៀតអត់ទេចឹងសំណួរនេះវាពាក់ព័ន្ធណាបើមិនចេះទេគេថាអញ្ចោះអត់ទេអត់ទេតែមិត្តភ័ក្តិត្រូវមានមិត្តភ័ក្តិត្រូវមានហើយក៏មិនមែនបានន័យថាមិត្តរបស់យើងត្រូវតែជាមនុស្សមិនផឹកស្រាក៏មិនមែនដែរហ្នឹងហើយបើគេយល់យើងណាគេយល់តម្លៃយើងយើងអត់ទៅហាមគេបើយើងបញ្យល់គេមិនបានគេជាសិទ្ធិរបស់គេគេនៅហូបគេនៅអីរឿងរបស់គេទៅប៉ុនរាប់អានហើយនៅតែរាប់ចឹងប៉ុនគ្រាន់តែកុំឲ្យយើងបខំឲ្យផឹកថាទល់តែអញផឹកដែរបានរាប់អានគ្នាតែអត់ទេខ្ញុំអត់មើលងាយបងឯងអត់មើលងាយពួកម៉ាឯងព្រោះពួកឯងម៉ាឯងផឹកទេផឹកទៅតែបើខ្ញុំចង់អត់ផឹកអនុញ្ញាតឲ្យខ្ញុំអត់ផឹកផងតែយើងនៅរាប់អានគ្នាដដែលមិត្តនៅតែមានតម្លៃក្នុងចិត្តខ្ញុំជានិច្ចរឿងស្រាមិនអាចមកមកមកអឺមកផ្ដាច់តំណាក់តំរងយើងបានទេព្រោះមិត្តចូលចិត្តញៀនអានឹងទៅហើយអានឹងវាជាសិទ្ធិរបស់មិត្តតែខ្ញុំចង់ឈប់វាជារឿងរបស់ខ្ញុំបើមនុស្សនឹងយើងមិនមែនថារាប់អានអញឯងទល់តែឈប់ផឹកស្រាដែរមិនបាច់ទល់អញ្ចឹងទេគាត់ហូបទៅហូបទៅប៉ុន្តែបើគាត់នៅរាប់អានយើងយើងនៅរាប់អានគាត់មានន័យថាគាត់រាប់អានយើងលើសពីស្រាស្រាក៏គាត់នៅផឹកតែគាត់នៅតែរាប់អានយើងអាត្មាចាត់ទុកថាជាមនុស្សល្អប៉ុន្តែបើយើងមិនផឹកគាត់មិនរាប់អានយើងអាត្មាមិនដឹងថាយកកាយ៉ៅណាមកថាជាមិនល្អបានណាវារកកាយ៉ៅថាគាត់ឲ្យតម្លៃយើងក្នុងចំណុចអីព្រោះយើងអត់បានហាមគាត់ទេឃើញទេយើងអត់បានហាមគាត់ទេគាត់ចង់ផឹកជួនកាត់ទិញឲ្យទេបើត្រូវការអើខ្ញុំទិញឲ្យមកកេះទិញឲ្យទេអានោះបើថាវាពិបាកពេកជប់លៀងទៅព្រោះគាត់ជួយធ្វើនេះធ្វើនោះអីចឹងណាមិនមែនទិញឲ្យដើម្បីកើតបុណ្យស្អីទេនេះអត់ទេអង្គមិត្តភ័ក្តិថាធ្វើម៉េចគាត់ចូលចិត្តអញ្ចឹងហើយគ្មានទិញមកដើម្បីបុណ្យអីទេមិត្តនៅតែមិត្តចឹងមានពេលទុកទរៈអីគាត់ជួយអីអីចឹងហ្នឹងហើយប៉ុន្តែសួរថាហ្នឹងបានបុណ្យទេវាគ្មានបានបុណ្យស្អីទេប៉ុន្តែប្រសាតំណងតែខ្ញុំអត់ផឹកទេណាមិត្តឯងចង់ផឹកតោះខ្ញុំឲ្យមកកេះឲ្យទៀតណាឲ្យទៅប៉ុន្តែអត់អាចមកនិយាយថាផឹកកំដរខ្ញុំបើមិនផឹកមិនស្រឡាញ់ខ្ញុំណែកុំនិយាយពាក្យហ្នឹងកុំនិយាយណាចង់ផឹកចង់ស្រវឹងអីផឹកទៅអញ្ចឹងវាមានផ្ដាច់តំណងអីអ្នកផឹកអ្នកមិនផឹកយើងនៅតែរាប់អានគ្នាបានមែនទេព្រោះយើងឲ្យតម្លៃមិត្តភាពលើសពីស្រាហ្នឹងបើយើងលះមិនបានផឹកទៅតែបើមិត្តយើងចង់ឈប់ឲ្យគាត់ឈប់ទៅអូវាមានសេរីភាពទៅព្រោះដូចមិត្តថាបើឯងផឹកទៅអញ្ចឹងណាអហើយខាងនោះបើឯងមិនចង់ផឹកក៏បានដែរវាអត់បញ្ហាអីទេវាជាសិទ្ធិសេរីភាពប៉ុន្តែអត់បខំឲ្យតែគ្នាផឹករហូតដល់អ្នកខ្លះគាត់ផឹកអត់កើតគាត់ feel ថាគាត់នឹងអភ័ព្វដូចបងមួយដែលគាត់ផ្លាស់មកពី New Zealand ប្រហែលកំពុងស្ដាប់ដែរមិនដឹងគាត់ថាបេះដូងគាត់មិនដឹងល្មិចឲ្យតែដាក់ជាតិស្រាទៅស្ទះចង់តែងាប់ចង់តែដាច់ខ្យល់កាលគាត់មិនតាន់ដែរបានស្ដាប់ធម៌គាត់ថាអូយគាត់អីអភ័ព្វម្លេះចង់ផឹកអង្គេផឹកវាអត់កើតដាក់តែកន្លះកែវនោះប្រកាច់គាំងណាឥឡូវដល់គាត់យល់ធម៌ទៅគាត់ថាសំណាងវិញទៅវាមិនបានញៀនពិបាកផ្ដាច់ហ្នឹងអត់អីទេយើង